ព័ត៌មានតាក់ទងទៅនឹងវិស័យការងារវិញម្ដងក្រមយុវជនដែលរៀងជំនាញខុសៗគ្នាក៏បានលើកឡើងស្រដៀងគ្នាថាបច្ចុប្បន្ននេះឱកាសការងារគឺមិនពិបាករកនោះទេប៉ុន្តែអ្វីដែលជាបញ្ហាសំខាន់ចំពោះមុខគឺការពង្រឹងនៅសមត្ថភាពនិងការបង្កើតជំនាញមួយនៅក្នុងជីវិតដើម្បីឆ្លើយតបទៅនឹងតម្រូវការការងារទាំងពេលបច្ចុប្បន្ននិងទៅអនាគតយុវជនសុនវិសាដែលជាអ្នកមកពីខាងខេត្តប្រាវិហារបច្ចុប្បន្នជានិស្សិតឆ្នាំទី1ជំនាញផ្នែកគណនេយ្យនៅសាកលវិទ្យាល័យពាណិជ្ជសាស្ត្រអេស៊ីលីដានៅក្នុងបទសម្ភាសជាមួយនឹងព័ត៌មាន BTV បានលើកឡើងថាសម្រាប់ការយល់ឃើញអំពីឱកាសការងារទីផ្សារនៅក្នុងប្រទេសកម្ពុជាគឺអត់ពិបាករកនោះទេដោយសារបច្ចុប្បន្នការផ្សព្វផ្សាយតាក់ទងនឹងការងារគឺមានភាពធំទូលាយថែមទាំងមានការតាំងពិព័រណ៍ការងារផ្សេងៗជាច្រើនក៏ដូចជាទីកន្លែងធ្វើការជាច្រើនថែមទៀតធ្វើការប្រកាសជ្រើសរើសកម្លាំងពលកម្មមានភាពទូលំទូលាយជាងមុនយុវជនរូបនេះបានបន្តទៀតថាចំពោះការផ្សព្វផ្សាយឱកាសការងាររបស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈរាល់ថ្ងៃនេះក៏មានភាពល្អប្រសើរច្រើនដោយនាំយកឱកាសការងារល្អៗពីក្រុមហ៊ុនធំៗលើគ្រប់វិស័យប៉ុន្តែបន្ថែមពីលើនេះក្រៅតែពីឱកាសការងារក្រសួងក៏មានការផ្គូផ្គងនិងផ្ដល់យោបល់ល្អៗពីការត្រៀមខ្លួនមុនចូលទីផ្សារការងារទៀតផងសម្រាប់ការយល់ឃើញរបស់ខ្ញុំផ្ទាល់ទីផ្សារការងារនៅប្រទេសកម្ពុជាយើងគឺអត់ប្រហាក់រអទេបងដោយសារតែបច្ចុប្បន្នការផ្សព្វផ្សាយទាក់ទងនឹងការងារមានភាពទូលំទូលាយហើយយើងក៏មានការតាំងពិព័រណ៍ការងារផ្សេងៗជាច្រើនក៏ដូចជាទីកន្លែងធ្វើការគេប្រកាសរើសបុគ្គលិកកាន់តែច្រើនហើយការផ្សព្វផ្សាយទាក់ទងនឹងការរើសបុគ្គលិកក៏មានភាពទូលំទូលាយផងដែរបងហើយសម្រាប់ខ្ញុំគឺយល់ឃើញថាការផ្សព្វផ្សាយការងាររបស់ក្រសួងការងារនិងម្ដងម្ដៅជាជីវៈគឺមានភាពល្អហើយទូលំទូលាយហើយទីផ្សារការងារក៏មានច្រើនហើយខ្ញុំគិតថាការងារទាំងអស់នោះគឺសុទ្ធតែល្អបងហើយត្រូវនឹងជំនាញរបស់សិស្សនិស្សិតឯគាត់កំពុងតែធ្វើការហើយសិស្សនិស្សិតខ្លះគាត់ចង់ធ្វើការបន្តរៀនបន្តផងដែរបងចា៎សម្រាប់សិស្សនិស្សិតគាត់គួរតែខិតខំពង្រឹងសមត្ថភាពខ្លួនឯងទាំងជំនាញរឹងនិងជំនាញទន់ដើម្បីឲ្យសមត្ថភាពរបស់គាត់កាន់តែខ្លាំងហើយត្រូវជាមួយនឹងទីផ្សារការងារបច្ចុប្បន្នពាក់ព័ន្ធនឹងឱកាសទីផ្សារការងារនេះដែរក្រុមយុវជនមកពីវិទ្យាស្ថានជាតិបណ្ដុះបណ្ដាលបច្ចេកទេសហៅកថា NTTI បានបញ្ជាក់ប្រាប់ BTV ឲ្យដឹងដែរថាពីមុនការងារពិតជាពិបាករកធ្វើមែនដោយសារតែការទទួលបានព័ត៌មានមានកម្រិតប៉ុន្តែរហូតមកដល់បច្ចុប្បន្ននេះទីផ្សារការងារកាន់តែធំទូលាយតាមរយៈការផ្សព្វផ្សាយព័ត៌មានរបស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដូចជាកម្មវិធីពិព័រណ៍ការងារតាមរយៈមជ្ឈមណ្ឌលការងារចល័តនឹងការផ្សព្វផ្សាយតាមបណ្ដាញសង្គមជាដើមក្រៅពីការប្រកាសជ្រើសរើសបុគ្គលិកពីក្រុមហ៊ុនសហគ្រាសនានាខ្ញុំគិតថាឲ្យបើសិនតែយើងឲ្យវាពិបាករកដែរតែដោយសារតែឥឡូវយើងបានរៀបចំឲ្យការពិព័រណ៍ការងារទៅវាធ្វើឲ្យយើងជានិស្សិតងាយស្រួលក្នុងការរកការងារបងបាទបងអើយគឺឲ្យវាអាចផ្ដល់សារៈសំខាន់ខ្លាំងដល់យើងព្រោះយើងអាចងាយស្រួលក្នុងការស្វែងរកការងារស្រួលហើយវាមានអត្ថប្រយោជន៍ច្រើនទៀតបងដល់និស្សិតគ្រប់រូបបងអត្ថប្រយោជន៍គឺយើងអាចស្វែងរកការងារបានដើម្បីជួយទៅយើងជីវភាពគ្រួសាររបស់យើងផងក៏ដូចជាអនាគតរបស់យើងផងបងខ្ញុំចង់ឲ្យបងបងឬក៏បងប្អូនដែលជានិស្សិតគ្រប់រូបឲ្យមកចូលរួមនៅការពិព័រណ៍ការងារនេះទៅដើម្បីទទួលបានចំណេះដឹងក៏ដូចជាបទពិសោធន៍ច្រើនហើយក៏ដូចជាអត្ថប្រយោជន៍ច្រើនដល់ខ្លួនរូបយើងផ្ទាល់ផងដែរបងណាខ្ញុំគិតថាអត់សូវអីដែរបងប៉ុន្តែឥឡូវបើសិនជាគេបង្កើតប្រតិតាមពីពណ៌ការងារអញ្ចឹងគិតថាអាចនិស្សិតអាចនឹងងាយស្រួលជាងមុនច្រើនខ្ញុំគិតថាល្អសម្រាប់និស្សិតខ្លាំងមែនតើបងរាល់ថ្ងៃហ្នឹងគឺ
ជំនាញគឺមានច្រើនហើយអញ្ចឹងយើងមានទាំងអស់គ្នាយើងត្រូវពង្រឹងជំនាញខ្លួនឯងដើម្បីអាចស្វែងរកការងារបានល្អសូមបញ្ជាក់ដែរថាក្រសួងការងារនិងបណ្ដុំបណ្ដាវិជ្ជាជីវៈកាលពីថ្ងៃទី16ដល់ថ្ងៃទី18ខែសីហាឆ្នាំ2024បានរៀបចំកម្មវិធីពិព័រណ៍ការងារនិងមគ្គុទ្ទេសក៍អាជីពនៅផ្សារទំនើប Aeon Mall សែនសុខ Aeon ទី2ដោយមានក្រុមហ៊ុនធំធំចំនួន20ចូលរួមតាមបង្ហាញឱកាសការងារសម្រាប់ផ្ដល់ជូនយុវជនសិស្សនិស្សិតនិងអ្នកស្វែងរកការងារចំនួនជាង5000កន្លែង